កម្ពុជាធ្វើដំណើរឆ្លងកាត់ប្រវត្តិសាស្ត្រជាច្រើនដំណាក់កាលប្រជាជនកម្ពុជាធ្លាប់ទទួលបានការបង្រួបបង្រួមជាតិការឯកភាពទឹកដីនិងការរីកចម្រើននាសម័យមហានគរប៉ុន្តែអ្វីៗបានធ្វើឲ្យកូនខ្មែរខកបំណងគឺកម្ពុជាបានស្ថិតនៅក្រោមនឹមត្រួតត្រាថ្មីមួយទៀតគឺអាណានិគមនិយមបារាំងសេះនេះតែម្ដងនៅពេលនោះហើយពន្លកថ្មីនៃការតស៊ូទាមទារកិត្តិយសសេចក្តីថ្លៃថ្នូរបរណភាពទឹកដីនិងអធិបតេយ្យកម្ពុជាបានកើតឡើងគឺគណបកប្រជាជនបដិវត្តខ្មែរបច្ចុប្បន្នមានឈ្មោះថាគណបកប្រជាជនកម្ពុជាបានចាប់បដិសន្ធិជាផ្លូវការនៅថ្ងៃទី28ខែមិថុនាឆ្នាំ1951គណបកបានរីកចម្រើនជាលំដាប់និងបានវិវត្តទៅតាមដំណាក់កាលនៃស្ថានភាពនយោបាយក្នុងប្រទេសនិងអន្តរជាតិជាបន្តបន្ទាប់គណបកប្រជាជនបដិវត្តខ្មែរបានផ្សារភ្ជាប់និងរួមចំណែកយ៉ាងធំធេងនាំឲ្យកម្ពុជាទទួលបានឯករាជ្យពីអាណានិគមបារាំងនៅឆ្នាំ1953ក្រោមព្រះរាជបូជនីយកិច្ចដឹកនាំរបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីព្រះបរមរតនកោដ្ឋជំនួបផ្ទៃក្នុងនិងឥទ្ធិពលនយោបាយពីបរទេសក្នុងបរិបទនៃសង្គ្រាមត្រជាក់ដែលរៀលដាលនៅក្នុងពិភពលោកនាពេលនោះបានរុញឱ្យភាពរុងរឿងទាន់សម័យរបស់កម្ពុជាបានធ្លាក់ទៅក្នុងភ្នក់ភ្លើងសង្គ្រាមសាជាថ្មីតាមខ្សែញាក់របស់បរទេសសេនាប្រមុខលន់នល់បានដឹកនាំធ្វើរដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុពីព្រះប្រមុខរដ្ឋនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី18ខែមីនាឆ្នាំ1970នៅក្នុងសង្គ្រាមប្រឆាំងនឹងរបបសាធារណរដ្ឋខ្មែរគ្រប់គ្រងដោយចក្រពត្តិអាមេរិកនោះកម្ពុជាបានទទួលរងទុក្ខធ្ងន់ធ្ងរដោយការសម្លាប់និងការបំផ្លិចបំផ្លាញដោយការទម្លាក់គ្រាប់បែកនៅតាមតំបន់សង្ស័យនៃចលនារំដោះក្រាន់តែគិតពីអំឡុងខែមីនាដល់ខែសីហាឆ្នាំ1973យន្តហោះ B-52 របស់អាមេរិកបានទម្លាក់គ្រាប់បែកពី50ទៅ70លើកក្នុងមួយថ្ងៃហើយម្ដងមានគ្រាប់បែករាប់មិនអស់ធ្លាក់ទៅក្នុងប្រទេសកម្ពុជាគិតសរុបនៅក្នុងអំឡុងពេលនោះគ្រាប់បែកអាមេរិកចំនួន25ម៉ឺនតោនបានទម្លាក់បំផ្លាញកម្ពុជានេះមិនទាន់រាប់បញ្ចូលយន្តហោះប្រយុទ្ធធ្វើសកម្មភាពប្រមាណជាង200លើកនៅក្នុងមួយថ្ងៃផងលើមូលដ្ឋានជ័យជំនះក្នុងសង្គ្រាមស្នេហាជាតិនាថ្ងៃទី17ខែមេសាឆ្នាំ1975នេះប្រជាជនកម្ពុជាបានសង្ឃឹមថានឹងបានរស់នៅក្នុងឯករាជ្យសន្តិភាពនិងសេរីភាពហើយរួមគ្នាកសាងទឹកដីឡើងវិញប៉ុន្តែក្តីសង្ឃឹមនេះត្រូវរលាយសូន្យតែមួយប្រភេទភ្នែកក្រោយថ្ងៃទី17ខែមេសា1975ភ្លាមមេដឹកនាំចលនាតស៊ូនៃគណបកប្រជាជនបដិវត្តខ្មែរបានក្លាយជាមុខសញ្ញាដែលត្រូវប៉ុលពតចាប់ខ្លួននិងសម្លាប់ចោលខ្មែរក្រហមប៉ុលពតបំបត្តិចោលទីក្រុងទីប្រជុំជនបង្ខំប្រជាជនរាប់លាននាក់ឲ្យចាកចេញពីផ្ទះសម្បែងទ្រព្យសម្បត្តិរបស់ខ្លួនទៅនៅទីជនបទក្នុងសភាពលំបាកតោកយ៉ាកវិនិច្ឆ័យហិនហោចយ៉ាងវេទនាបំផុតដើម្បីបង្កើតមហិច្ឆតាកាន់កាប់អំណាចរបស់កម្ពុជាប្រជាធិបតេយ្យស្អីគេនោះក្នុងកលតិសៈដ៏ធ្ងន់ធ្ងរបំផុតនេះបណ្ដាកម្លាំងអ្នកស្នេហាជាតិរបស់បរិសុទ្ធដែលភៀសខ្លួនរួចផុតពីការកាប់សម្លាប់នៃរបបប៉ុលពតបានបន្តធ្វើការតស៊ូរំដោះជាតិប្រកបដោយវីរភាពហើយបានប្រមូលផ្ដុំគ្នាបង្កើតរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជានៅថ្ងៃទី2ខែធ្នូឆ្នាំ1978ដើម្បីដឹកនាំប្រជាជនធ្វើការប្រយុទ្ធសង្គ្រោះប្រទេសជាតិពីរបបដ៏សាហាវយង់ក្នុងនេះប
រណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាបានបង្កើតឡើងនាថ្ងៃទី2ខែធ្នូឆ្នាំ1978ដោយមានទិញលើកទី1រៀបចំឡើងនៅភូមិជើងឃ្លូឃុំពីធ្នូស្រុកស្នួលខេត្តក្រចេះដោយកម្លាំងយុទ្ធជនតស៊ូចំនួន5ក្រុមដែលចាប់ផ្ដើមអនុវត្តផែនការរំដោះប្រទេសជាតិចេញផុតពីរបបកាប់សម្លាប់ខ្មែរក្រហមប៉ុលពតអង្គមីតិងរណសិរ្ស2ធ្នូបានប្រកាសជាអឡារិកនៅគោលនយោបាយទាំង11ខរបស់រណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាដែលមានខ្លឹមសារសំខាន់គឺចាត់តាំងឡើងផ្អែកលើស្មារតីឯករាជ្យបរិសុទ្ធរបស់ប្រជាជនដើម្បីសាមគ្គីគ្រប់ជនជាតិទូទាំងប្រទេសប្រម៉ែប្រមូលរាល់កម្លាំងស្នាជាតិមិនប្រកាន់និន្នាការនយោបាយសាសនារួមទាំងកម្មករកសិករអនុជនបញ្ញវន្តប្រសង់ព្រមទាំងអ្នកស្នាហាជាតិស្ថិតនៅក្នុងជួរអ្នកកាន់អំណាចសពថ្ងៃនិងអនេកជនកម្ពុជាដែលកំពុងរស់នៅបរទេសមិនថាចាស់ក្មេងប្រុសស្រីរួមចិត្តរួមគំនិតក្រោកឈរឡើងវារំលំបនប្រតិកិរិយាគ្រួសារនិយមប៉ុលពតអៀងសារីជាបរិវារផ្ដាច់ការយោធានិយមក្នុងប្រទេសជាខ្ញុំកញ្ជាឲ្យកម្លាំងប្រតិកិរិយាក្រៅប្រទេសកំតិចចោលនៅរបបខូខៅប្រៃផ្សៃហត់ឈាមអង្គៀមឆ្អឹងរបស់ពូវារួមកសាងនៅរបបថ្មីប្រជាធិបតេយ្យប្រជាមានិតពង្រីកប្រប្រែងនៃអង្គរធ្វើឲ្យប្រទេសកម្ពុជាតែជាប្រទេសមួយមានសន្តិភាពឯករាជ្យប្រជាធិបតេយ្យអព្យាក្រឹតមិនចូលបកសម្ព័ន្ធនិងឈានឡើងសង្គមនិយមផ្ដល់វិភាគទានយ៉ាងសកម្មក្នុងការតស៊ូរួមដើម្បីសន្តិភាពស្ថិរភាពក្នុងភូមិភាគអាស៊ីអាគ្នេយ៍ទាំងមូលជ័យជំនះ7មករាបានសង្គ្រោះអាយុជីវិតប្រជាជនពីការកាប់សម្លាប់បានទាន់ពេលវេលាបាននាំមកជូនប្រជាជនវិញនៅសិទ្ធិសេរីភាពគ្រប់បែបយ៉ាងដែលត្រូវបាត់បង់ទាំងស្រុងក្នុងរបបប៉ុលពតហើយបានធ្វើឲ្យតម្លៃខាងស្មារតីនិងសម្ភារៈរបស់ប្រជាជនខ្មែរដែលបានកសាងពូនផ្ដុំក្នុងប្រវត្តិសាស្ត្ររាប់ពាន់ឆ្នាំរបស់ខ្លួនបានរស់ឡើងវិញលើមូលដ្ឋានជ័យជំនះ7មករាប្រជាជនកម្ពុជាបានដណ្ដើមមកវិញនៅភាពជាម្ចាស់លើមាតុភូមិនិងជោគវាសនារបស់ខ្លួននេះជាសច្ចធម៌ប្រវត្តិសាស្ត្រដែលថ្នាក់ដឹកនាំនៃគណបកប្រជាជនកម្ពុជាខិតខំតស៊ូពុះពៀរគ្រប់ឧបសគ្គយកជីវិតធ្វើជាដើមទុនដោយយកការសង្គ្រោះជាតិរំដោះមាតុភូមិនិងប្រជាជនកម្ពុជាពីរបបប្រល័យពូជសាសន៍និងកសាងប្រទេសឲ្យមានសន្តិភាពនិតិរដ្ឋប្រជាធិបតេយ្យនិងជឿនលឿនប្រជាជនកម្ពុជាបានប្រសិទ្ធនាមជ័យជំនះ7មករាថាជាថ្ងៃកំណត់ទី2របស់ខ្លួនបើគ្មានជ័យជំនះ7មករាយើងពិតជាគ្មានអ្វីអ្វីទាំងអស់នៅថ្ងៃនេះជ័យជំនះ7មករាជារបស់ប្រជាជនកម្ពុជាគ្រប់រូបជារបស់មនុស្សជាតិទាំងមូលដែលស្រឡាញ់សន្តិភាពសេរីភាពនិងយុត្តិធម៌នេះជាសច្ចធម៌នៃប្រវត្តិសាស្ត្រនៅដើមឆ្នាំ1996យុទ្ធសាស្ត្រ Defeat នៃនយោបាយឈ្នះឈ្នះសម្ដេចតេជោសែនបានដាក់ចេញដើម្បីបំបត្តិចលនាឧទាមខ្មែរក្រហមនៅថ្ងៃទី29ខែធ្នូឆ្នាំ1998អតីតមេដឹកនាំខ្មែរក្រហមលោកនួនជាអៀងសារីនិងខៀវសំផនបានធ្វើដំណើរពីអន្លង់វែងមកចោះចូលជាមួយនឹងរាជរដ្ឋាភិបាលដល់គេហដ្ឋានរបស់សម្ដេចនាយករដ្ឋមន្ត្រីនៅរាជធានីភ្នំពេញដែលជាថ្ងៃចុងក្រោយបង្អស់កម្ពុជាទទួលបានសុខសន្តិភាពពេញលេញនិងការឯកភាពទឹកដីពិតប្រាកដសន្តិភាពប្រៀបដូចទឹកអមរិតថាសេមសានអើយជាអណាចក្របកាចលនាចាត់តាំងរបស់ពួកឧទាមខ្មែរក្រហមត្រូវរំលាយទាំងស្រុងទាំងនយោបាយនិងយោធាជោគជ័យនៃនយោបាយឈ្នះឈ្នះរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានធ្វើឲ្យប្រទេសជាតិទាំងមូលទទួលបានសន្តិភាពពេញលេញមានឯកភាពជាតិនិងឯកភាពទឹកដីទាំងស្រុងចាប់ពីចុងឆ្នាំ1998មកសម្ដេចតេជោមុនី
សន្តិភាពនិងស្ថិរភាពនយោបាយបានផ្ដល់ឱកាសដ៏មានតម្លៃបំផុតដល់ពុំធ្លាប់មានដល់ប្រជាជនកម្ពុជាក្នុងការអភិវឌ្ឍសង្គមជាតិអាស្រ័យដោយនយោបាយឆ្នះឆ្នះមានគុណតម្លៃប្រវត្តិសាស្ត្រដ៏ធំធេងយើងបាននឹងកំពុងកសាងនៅវិមានឆ្នះឆ្នះព្រមទាំងកំណត់យកថ្ងៃទី29ខែធ្នូឆ្នាំ1998ជាទិវានយោបាយឆ្នះឆ្នះដើម្បីចារឹកនិងតម្កល់និមិត្តរូបវត្ថុតាងនិងសមិទ្ធផលទាំងអស់ដែលពាក់ព័ន្ធទុកជាការចងចាំនិងជាមេរៀនសម្រាប់មនុស្សជំនាន់ក្រោយក្រោមពន្លឺនៃសន្តិភាពរយៈពេល22ឆ្នាំកន្លងមកនេះកម្ពុជាសម្រេចបានការផ្លាស់ប្ដូរធំៗជាវិជ្ជមានប្រកបដោយមោទនភាពបំផុតជាពិសេសវិស័យសេដ្ឋកិច្ចសង្គមកិច្ចកម្ពុជាមានចំណាត់ថ្នាក់ជាប្រទេសមានកំណើនសេដ្ឋកិច្ចខ្ពស់និងលឿនបំផុតលំដាប់ទី6លើពិភពលោកដោយសម្រេចបានកំណើនជាមធ្យមជាង 7% ក្នុងមួយឆ្នាំក្នុងរយៈពេលជាង2ទសវត្សរ៍ចុងក្រោយនេះដែលឆ្លុះបញ្ចាំងតាមរយៈការរីកចម្រើនឆាប់រហ័សក្នុងវិស័យឧស្សាហកម្មកម្មន្សាលសំណង់កសិកម្មសេវាកម្មទេសចរអចលនទ្រព្យគមនាគមន៍និងការដឹកជញ្ជូនតាមរយៈកំណើនសេដ្ឋកិច្ចខ្ពស់ប្រកបដោយចីរភាពកម្ពុជាបានចេញពីប្រទេសមានចំណូលមធ្យមកម្រិតទាបហើយកំពុងពុះពារសម្រាប់ចក្ខុវិស័យរបស់ខ្លួនឲ្យទៅជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងឈានទៅជាប្រទេសមានចំណូលខ្ពស់នៅឆ្នាំ2050ក្រោមការដឹកនាំរាជរដ្ឋាភិបាលនៃគណបក្សប្រជាជនកម្ពុជាកម្ពុជាបានក្លាយជាប្រទេសដែលស្មើភាពនិងស្មើសិទ្ធិជាមួយបណ្ដាប្រទេសក្នុងការចូលរួមរកិច្ចការអន្តរជាតិកម្ពុជាដែលធ្លាប់ជាប្រទេសទទួលកងទ័ពរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិបច្ចុប្បន្នបានក្លាយជាប្រទេសដែលបានបញ្ជូនកងកម្លាំងរក្សាសន្តិភាពរបស់ខ្លួនទៅជួយថែរក្សាសន្តិភាពនៅប្រទេសមួយចំនួនវិញក្នុងក្របខ័ណ្ឌប្រតិបត្តិការនៃអង្គការសហប្រជាជាតិកម្ពុជាបានសម្រេចការចុះបញ្ជីប្រាសាទអង្គរវត្តប្រាសាទព្រះវិហារប្រាសាទសំបូរព្រៃគុកនិងបេតិកភណ្ឌអរូបីមួយចំនួនទៀតទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកដល់ពុនលឺគឺសន្តិភាពពេញព្រៀបអីលើយើងត្រូវសន្តិភាពស្ថិរភាពនិងរាល់សមិទ្ធផលដែលយើងសម្រេចបានមកដល់ពេលនេះគឺបានមកពីការយកអាយុជីវិតធ្វើជាដើមទុនពីពលិកម្មដ៏ធំធេងនិងមិនអាចកាត់ថ្លៃបានរបស់ថ្នាក់ដឹកនាំយុទ្ធជនយុទ្ធនារីមន្ត្រីសមាជិកសមាជិកាគណបកនិងជនរួមជាតិយើងរាប់លានអ្នកដើម្បីជាតិមាតុភូមិព្រមទាំងការជួយឧបត្ថម្ភគាំទ្រដល់ស្មោះសរពីបណ្ដាប្រទេសជាមិត្តនិងសហគមន៍អន្តរជាតិស្ថាបនិកសន្តិភាពប្រៀបបានម៉ែអើសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺជាស្នូលរបស់គណបកប្រជាជនកម្ពុជានិងជាអគ្គមគ្គទេសដ៏ឆ្នើមនៃប្រជាជនកម្ពុជាដែលបានដឹកនាំប្រទេសប្រកបដោយគតិបណ្ឌិតភាពឆ្លៀសវៃនិងភាពអង់អាចសម្រេចបានជោគជ័យដ៏ត្រចះត្រចង់បំផុតជូនជាតិមាតុភូមិនិងប្រជាជនកម្ពុជា